ជាទស្សនវិជ្ជាជាទីមេត្រីយើងសូមងាកមកចាប់អារម្មណ៍នឹងព័ត៌មាននេះវិញម្ដងគឺថាតារាល្បីៗលោកដាក់ពិភពលោកប្រមាណជាង60នាក់បានរួមគ្នាប្រគំតន្ត្រីមួយដែលមានឈ្មោះថាក្លុបបលស៊ីធីសិនគោបំណងនៃការរៀបចំព្រឹត្តិការណ៍ប្រគំតន្ត្រីនេះគឺដើម្បីបញ្ជាការយកដឹងអំពីការប្រែប្រួលអាកាសធាតុនិងដើម្បីស្វែងរកវ៉ាក់សាំងបង្ការជំងឺកូវីដ-19ជួយដល់ប្រទេសក្រីក្រនេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មាន BBC តារាចម្រៀងល្បីៗលើពិភពលោកមិនក្រោម60នាក់នោះទេបាននាំគ្នាចូលរួមសម្ដែងក្នុងព្រឹត្តិការណ៍ប្រគំតន្ត្រីសប្បុរសធម៌មួយឈ្មោះថា Global Citizen ដែលត្រូវបានរៀបចំឡើងនៅបណ្ដាទីក្រុងនានាជុំវិញពិភពលោកកាលពីពេលថ្មីៗកន្លងទៅនេះដូចជានៅទីក្រុងញូវយ៉កលន់ដុនសេអ៊ូលនិងទីក្រុងប៉ារីសជាដើមគោលបំណងនៃការរៀបចំព្រឹត្តិការណ៍ប្រគំតន្ត្រីនេះគឺដើម្បីបង្កើនការយល់ដឹងពីការប្រែប្រួលអាកាសធាតុនិងដើម្បីស្វែងរកវ
សប្បុរសធម៌ Global Citizen គឺត្រូវបានធ្វើឡើងរយៈពេល24ម៉ោងកាលពីចុងសប្តាហ៍កន្លងទៅនេះគណៈមនុស្សរាប់ម៉ឺននាក់បានចូលរួមទស្សនានៅជុំវិញពិភពលោកនិងរាប់លានអ្នកទៀតទស្សនាតាមការផ្សាយផ្ទាល់លើអនឡាញជាក់ស្ដែងនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកមានការចូលរួមពីសំណាក់តារាចម្រៀង Jennifer Lopez, Shawn Mendes, Billie Eilish ក្រុមតារាចម្រៀង Coldplay និងមានមនុស្សប្រមាណ 60,000 នាក់បានចូលរួមទស្សនាក្រៅពីនេះគឺមានការរៀបចំនៅបណ្ដាទីក្រុងផ្សេងទៀតដូចជាប៉ារីសប្រទេសបារាំងជាដើមគឺមានការចូលរួមសម្ដែងពីសំណាក់តារាចម្រៀងជើងចាស់ Elton John, Ed Sheeran និងក្រុម The Black Eyed Peas និងមានមនុស្សប្រមាណ 20,000 នាក់បានចូលរួមទស្សនាការប្រគំតន្ត្រីនេះគួរជម្រាបថាព្រឹត្តិការណ៍ប្រគំតន្ត្រីសប្បុរសធម៌ Global Citizen ត្រូវបានរៀបចំឡើងក្នុងគោលបំណងជំរុញការប្រយុទ្ធប្រឆាំងនឹងបម្រែបម្រួលអាកាសធាតុលើភពផែនដីក៏ដូចជាជំរុញឲ្យប្រទេសអ្នកមានបរិច្ចាគវ៉ាក់សាំង COVID-19 ឲ្យបានចំនួន 1,000 លានដុល្លារដល់ប្រទេសខ្វះខាតដែលត្រូវការចាំបាច់ខ្លាំងផងដែរបន្ថែមពីនេះតារាល្បីៗដែលបានចូលរួមស្ទើរតែបានអំពាវនាវដល់សហគមន៍អន្តរជាតិនិងក្រុមហ៊ុនធំៗឲ្យធ្វើការបដិញ្ញាចិត្តក្នុងការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុលើភពផែនដី